ជាតិបងប្អូនមកតាមចម្បាត់ចាន់សុខសាយបាត់រួមទាំងក្រុមតន្ត្រីយ៉ាងទាំងបាទសូមស្វាគមន៍ត្រដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញមកជួបរួមនៅកម្មវិធីជប់លៀងពេលថ្ងៃរសៀលនេះបាទក៏ដើម្បីកំដរកម្មវិធីអមមានភាពសប្បាយរីករាយដូច្នេះបាទក្រុមតន្ត្រីច្បាស់សូមចាប់ផ្ដើមប្រកំដោយតទៅបាទ បាទឥឡូវគេថាដើម្បីបន្តកម្មវិធីដូចតន្ត្រីនឹងចម្រៀងនៅពេលនេះបាទសូមអញ្ជើញប្រិយមិត្តយើងរីករាយនឹងបទចម្រៀងរបស់លោកតាស៊ិនស៊ីសមិទ្ធមួយបាត់មានចំណងជើងថាអណ្ដាតអត់ឆ្អឹងឥឡូវបាទសូមអញ្ជើញភ្ញៀវកិត្តិយសបាទទទួលស្ដាប់កំសាន្តដោយតាទៅបាទ ប្រងអូនស្ទើរជីវិតសូន្យតែប្លែងផឹកស្រាអណ្ដាតអត់ឆ្អឹងប្រឹងហា